ុនខ្មែរម៉ាឌ្រីតក្រិតហ្វៃគូពិសេសទី3ទឹកទី1គូពិសេសទី3ទឹកទី1អាគូពិសេសទី3ទឹកទី1ចាប់ផ្ដើមហើយង៉ែតរដ្ឋាបង្គុលក្រហមមកគៀវខំសវេតអភិរិយរៀបតកាន់បងប្អូនកំពុងទស្សនាតាមរយៈការផ្សាយផ្ទាល់ផងអាយ៉ាស្ទូទៅមួយពីខំសវេតណាបូនសុខលោកគ្រូបឺនខំខំសវេតអញ្ញាកដោះដល់លោកគ្រូរៀបកសោព័តជឿស្អាមួយអីយូយផុតមកជុំព័តជឿស្អាមួយខ្ពស់ខ្ពួរពីសវេតខំសវេតចលោចដៃឆ្វេងពីថ្ងៃរដ្ឋាទៅវិញទាត់ជើងស្អាប់អើយយល់សុទ្ធតែផ្លាប់ហើយយយលឺលាន់ល្អម្លេះអញ្ញាកដាលលោកគ្រូរៀបកសលបំបែកសិនកលោធ្ងន់ទាត់ក៏ធ្ងន់លឺសូក៏ខ្លាំងដែរតែមានបងប្អូនយើងខមមិនថាកីឡាករអាយុតិចតិចទេប៉ុន្តែមុខដូចទៀមមិនសូវក្មេងទេអត់ទេរត់ហាថ្ងៃក្តៅណាអញ្ចឹងខូចស្បែកអស់ណាអញ្ចឹងឃើញនឹងចំណាស់បន្តិចបងប្អូនគៀបតោះនេះក្មេងនេះបាទបាទតាត់ជើងស្អាមខ្ពស់ខ្ពស់ពីខំសវេតតាត់សងស្ដាំមកវិញថ្ងៃរដ្ឋាតាត់ជើងស្ដាំមួយទៅវិញបាទប៉ុន្តែអត់បានលន់ឬសូដោយខំសវេតទេតាត់ជើងស្ដាំទៅទៀតសវេតតាត់ជើងឆ្វេងទៅទៀតណែជើងវែងវែងកពស់ 1.74 ខ្ពស់អើលោដៃឆ្វេងមួយចលោមកវិញពីតាត់ជើងឆ្វេងមួយលឺសូតែផ្លាប់ដូចគ្នាលន់អីតែសវេតឯងទាត់មួយទៀតទាត់ទាត់ពីសវេតទាត់ជើងស្ដាំវិរថាមកវិញអើមិនទាន់ជើងរវល់ដល់លោកគ្រូរៀបកសោប្រហែលទាត់ជើងឆ្វេងមួយទៀតពីសវេតបាទទាត់ជើងក្រោមមួយអីយ៉ាឯនេះគេហៅថាដូរចង្វាក់មើលមិនទាន់ទេអបហេះគឺហាបាស់ជើងហើយច្បាក់អីមិននេះតតជើងក្រោមមួយតតចន្ទុលក្រោមកលោធ្ងន់ធ្ងន់តតជើងស្ដាមមួយទៀតមួយជើងមួយជើងនេះធ្ងន់ណាកលោ 63.5 តតជើងស្ដាមសវេតផុតបានលឿនសងមកវិញយ៉ាងណាអត់ទេរដ្ឋាក្តាប់ដៃចាប់ចាប់បោះជង្គង់ស្ដាមមួយពីសវេតរុញមកចង់កាច់អីយ៉ាអោះចំហលោកអញ្ញាកដានេះមកសល់ហាស់មកទុបតន់ប្រគួតជាម្ដងទៀតទឹកទី1ទឹកទី1ចិត្តចប់ទឹកទៀតហើយកណ្ដាប់ដៃស្ដាំថែមដៃស្ដាំចប់ទឹកល្មមទឹកទី2គូពិសេសទី3ទឹកទី2បង្គោលក្រហមង៉ែតរដ្ឋាបង្គោលខៀវខំសវេតទឹកទី2សម្រាប់កលករទាំង2ណែរដ្ឋាទាត់ជើងស្ដាំធុនធុនមួយពីស្វេតធាក់ទល់មួយទៅទៀតហាក់ទល់ច្រត់ទប់កដាប់ដៃទាត់ជើងស្ដាំមកវិញហុយផ្សែងអាយយទាត់ឡើងហុយផ្សែងមកកដាប់ដៃស្ដាំបោះជង្គង់ឆ្វេងទៅទៀតបង្វល់ជង្គង់ស្ដាំពីណែរដ្ឋាបង្វល់មកជុំបង្វល់កដាសង្វៀនលោករៀបកសសម្លឹងមើលមិនចាប់ទេព្រោះនៅកដាសង្វៀនទាត់ជើងស្ដាំថែមទៀតអាយ៉ាខំស្វេតខំស្វេតតតជើងស្អាមធុនធុនរដ្ឋាកំពុងតែសម្លឹងដូចគ្នាសងវិញយ៉ាងណា
វៃអីមុនជាមើលជាមើលអ្នកណាវៃមុនជាមើលហោហោតួជើងស្ដាំមុនពីស្វេតបោះជង្គង់អោបអោបរាប់បោះជង្គង់ឆ្វេងបោះជង្គង់ឆ្វេងខ្ពស់ខ្ពស់មួយវិរថាតួជើងស្ដាំអ្នកភ្នំពេញផ្ះប៉ះអ្នកកំពង់ចាមចុះលោកក្តាប់ដៃស្ដាំក្តាប់ដៃស្ដាំហើយសងស្ដាំទៅថែមជើងស្ដាំទៅទៀតមានដៃទៅក៏ថែមជើងទៀតតួដូរជើងគ្នាឆ្វេងហើយត្រត់ទួលមួយកាត់ចង្វាក់តួជើងស្ដាំពីស្វេតតួជើងស្ដាំហើយថែមដូរក្តាប់ដៃបោះជង្គង់ថែមទៀតរាប់ថាសងក្តាប់ដៃរុញទៅដួលទាំងពីរដតថាងែដតថាបង្គុលក្រហមតួតជើងស្ដាំមួយខុនខុនសងស្ដាំមកផិតបន្តិចអាយអើយកណ្ដាប់ដៃស្ដាំនៅវងប្រច័នបែបកូនកាត់នៅវងប្រច័នដើម្បីមកនេះរួចកាច់ដួបាសជើងទាំងពីរបាទបាទខំស្វេតសម្លឹងជាបន្តទៀតលើកខោឲ្យបានខ្ពស់ខ្ពស់ងាយស្រួលទាត់អ្នកណាវៃមុនអ្នកណាទាត់ស្ដាំមុនពីខាំសវេទៀតចូលក្តាប់ដៃទៅអោបទៀតអោបអោបអោបជង្គង់ស្ដាំពីឯរដ្ឋាបោះជង្គង់ថែមទៀតបោះជង្គង់ស្ដាំពីរដ្ឋាលោកអញ្ញាកដាលរៀបកសោបបាយសិនអូបន្តមកទៀតក្តាប់ដៃវៃខាងក្រោមមួយសងស្ដាំលើមទៅវិញបន្តមកទៀតទាត់ជើងស្រោមួយភិរថាមួយមួយបន្តធ្ងន់ធ្ងន់ទឹកដាក់ដៃដូរគ្នាអាយអើយទាត់ជើងស្ដាំទាត់ជើងស្ដាំមកទៀតពីខាប់ស្វេកដាប់ដៃស្ដាំភិរថាតាមទាត់ស្ដាំថែមកដាប់ដៃស្ដាំរង្វង់ប្រច័នបន្តែមិនចំទាត់ជើងស្ដាំមួយទៀតតតថែមស្ដាំមួយទៀតព្រីមើលថែមមួយទៀតសងទៅវិញស្ដាំមកវិញមកជុំចប់តែកទី2ទឹកទី3បាទទឹកទី3ហើយក៏គូទី3នៅលើសងវៀនក៏មាន3នាក់កណ្ដាប់ដៃឆ្វេងពីរដ្ឋានមុនបើកឆាកមុនម្ដងមើលយ៉ាងណាដែរបន្ទាប់ពីដៃឆ្វេងហើយអីទៀតដៃឆ្វេងហើយដូរក្តាប់ដៃឆ្វេងមកវិញដែរទាត់ជើងស្ដាំថែមក្តាប់ដៃស្ដាំទៅវិញដែរដូរក្តាប់ដៃស្ដាំអាយយបែកទឹកខ្ចាយទើបតែឲ្យទឹកហើយថ្មីថ្មីអីយ៉ាក្តៅមើលសិនណាទឹកទី3ក្តៅហើយល្មមហើយល្មមហើយឆ្វេងស្ដាំឆ្វេងស្ដាំល្មមហើយឆ្វេងស្ដាំទុកនៅបងដូរគ្នាណាណាទៅនៅបងក្តាប់ដៃស្ដាំដូរគ្នាឆ្វេងមួយដូរណែស្ដាំថែមឆ្វេងសងទៅវិញ1 2 3 4ចប់មកយោសងទៅវិញនេះក្តៅបោះគេហើយទឹកទី3ទឹកទី3ទឹកទី3នឹងនិយាយមកត្រឹមនឹងឬក៏យ៉ាងណាតបសិនក្តាប់ដៃស្ដាំចង់ជង្គង់ស្ដាំមកវិញទៀតអាយអើយមកប្រៅមិនមែននេះបាទចូលទៅស្ដាំថែមពីរដ្ឋាក្តាប់ដៃស្ដាំថែមទៀតបាទឆ្វេងមកវិញពីរដ្ឋាឆ្វេងពីរដ្ឋាហើយមិនយ៉ាងណាទៀតងែករដ្ឋាបាទសវេតក៏សម្លឹងព្រាត់ជើងស្ដាំពីរដ្ឋាមកថែមទៀតដូរក្តាប់ដៃស្ដាំមួយមកទៀតក្តាប់ដៃស្ដាំហើយសវេតក្តាប់ដៃឆ្វេងពីរដ្ឋាថែមមកទៀតទាត់ជើងក្តាប់ដៃស្ដាំមកវិញពីស្វេតរដ្ឋាប្រដ្ឋាឬក៏យ៉ាងណាត្រាក់ទល់ច្រត់មួយទាត់ជើងស្ដាំថែមក្តាប់ដៃស្ដាំមកវិញសងភ្លាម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 ដូរគ្នាបាទដូរគ្នាទាត់ជើងស្ដាំពីរដ្ឋាថ្ងៃរដ្ឋាជើងស្ដាំមកវិញពីស្វេត
អាយូយបងអូនយើងឡើងហើបគូតអីមិននេះបាទដាក់មកប្រាវឈុតធំកណ្ដាប់ដៃឆ្វេងបោះជង្គង់មកជង្គង់មកវិញហ៎អីទៅតទៀតតាត់ជើងស្ដាំមួយតាត់ជើងស្ដាំហើយធ្វើអីបន្តទៀតធ្វើអីកណ្ដាប់ដៃឆ្វេងមកវិញណាពីសវេនរយៈទល់មួយដូរកណ្ដាប់ដៃឆ្វេងតាត់ជើងស្ដាំតាត់ជើងស្ដាំថែកណ្ដាប់ដៃស្ដាំមួយទៀតកណ្ដាប់ដៃឆ្វេងអីអើយឆ្វេងកណ្ដាប់ដៃស្ដាំមួយទៀតដូរដូរវាយក្បាលពោះមួយមិនដល់ចូលទៅថែមស្ដាំថែមបោះជង្គង់មួយទៀតរយៈច្រត់មួយកណ្ដាប់ដៃស្ដាំកណ្ដាប់ដៃស្ដាំតាត់ជើងស្ដាំពីរដ្ឋាមកវិញតាត់ដូរគ្នាមកដាក់ទៀតដាក់ទៀតអូយឆ្វេងទាត់ជើងស្ដាំនោះធោះតែផ្លាប់ទាត់ថែមួយទៀតប្រាក់ទុបទល់មួយទាត់ស្ដាំសងដៃអីយ៉ាអាយូយចង់របូតជើងដូរមករុញមកបះជើងភីងអោះចំហបាទចូលទៅមើលណាក្បាច់ផ្លែកពីខាំសវេតបាទកូនសិលគ្រូបឺតខាំកណ្ដាប់ដៃស្ដាំបាទកណ្ដាប់ដៃឆ្វេងពីរដ្ឋាកណ្ដាប់ដៃឆ្វេងរបងប្រច័ណ្ឌរំពងប្រចាំហើយអីទៀតបន្តទៀតបែកបាពោះមួយចប់ទឹកទី3ទឹកទី4គូពិសេសទី3ទឹកទី4ជាបន្តទៀតទឹកទី4សម្រាប់កលាករទាំង2មកពលកំហងណែរដ្ឋាមកគៀវខំសវេតខំសវេតអ្នកណាវៃមុនទឹកទី4នេះហែច្រត់មួយពីសវេតសវេតនាំមុខមុនអើដាក់ដៃឆ្វេងមកវិញអាយ៉ាអាយ៉ាអូយក្តាប់ដៃខ្លីខ្លីខ្លីចឹងធូនណាក្តាប់ដៃឆ្វេងនឹងវងបច្ច័ននឹងវងបច្ច័នហើយបន្តមកទៀតជុលលោជើងឆ្វេងជុលលោជុលលោតាត់ជើងឆ្វេងមួយគាត់ជួសចាប់ជាប់ចាប់ជាប់ហើយចាប់កាប់កែងមួយលុយយ៉ាងណាមកបាយសិនវាបន្តទៀតចូលមកគាត់ជើងស្ដាំពីរដ្ឋាសងជើងឆ្វេងមកវិញចលោចលកណ្ដាប់ដៃស្ដាំមួយទៅវិញពីរដ្ឋាជលញាក់ជើងឆ្វេងអាយ៉ាចលោកណ្ដាប់ដៃស្ដាំញ៉ែរដ្ឋាតាត់ជើងស្ដាំមិនចលោទេតាត់យកតែម្ដងចាប់ជាប់តាត់ទៅវិញបោះជង្គង់វែងវែងមួយកណ្ដាប់ដៃឆ្វេងមួយមកទៀតអាយ៉ាអីលឹបមួយបោះជង្គង់ថែមលឹបជាប់អោបអាយ៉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 ាអាយ៉ាលោករៀបកសលបបៃសិនអាយយសំដាសាលោកអាយ៉ាកណ្ដាលឡាបោះជង្គង់ស្ដាមមួយវែងវែងកណ្ដាប់ដៃស្ដាមបោះជង្គង់មួយទៀតអាយ៉ាដូចជាសាថ្មីបោះជង្គង់មួយទៀតបោះជង្គង់មួយទៀតកណ្ដាប់ដៃថែមកាកណ្ដាប់ដៃស្ដាមកណ្ដាប់ដៃរំពងប្រច័ណ្ឌឆ្វេងរំពងបោះតាត់ជើងណែមើលចង់វែងណាស់ណាបោះជង្គង់អំពលគ្នាអោបដួលទាំងពីរអូជាបន្តទៀតឆ្លោឆ្លោតាត់ជើងឆ្វេងមួយតាត់តងស្ដាមមួយម្នាក់រដ្ឋារដ្ឋាសវេតសម្លាំងមើលដូចគ្នាទឹកទី4ហ្នឹងក្តាប់ដៃឆ្វេងមួយរបស់ប្រចាំសអបោះមកត្រង់បងប្អូននេះអាយ៉ាបោះជង្គង់ស្ដាមមួយម្នាក់លោកអាយ៉ាក្តាប់បបាយសិនគាត់ពួតជាបន្តទៀតរដ្ឋាបោះដៃឆ្វេងទៅមុនតាត់ជើងស្ដាមពីសវេតបោះជង្គង់ស្ដាមជង្គង់ស្ដាមមួយទៀតសអស្ដាមទៅវិញពីសវេតកណ្ដាប់ដៃឆ្វេងអូយយបោះជង្គង់មួយទៀត7បោះជង្គង់សាមមួយទៀតទាញ7ទាញដូចទាញ10ទៅហើយអូជាបន្តទៀតជ
จะโลดตรวจเชิงสนามตรวจพดพดพดจะแก้พนมว่าพดจะแก้หายนั่นเอาใบบนกระดาษใบช่วยบอสตามเดินรุนจวบจวบรุนรุนขึ้นนี่อายาอายาอายากำลังเดินรอในขี้กระดาษใบช่วยปีรธากระดาษใบเดียดตรวจบอสจะกุมแวงปาดกระดาษใบช่วยจบตึกที่บุญที่บุญទី5ជាទឹកផ្ដាច់ប្រត ទឹកទី5ជាទឹកផ្ដាច់ប្រតសម្រាប់កីឡាករទាំង2ទឹកទី5ហើយទឹកទី5ទឹកបង្ហើយអត់មានទុកទឹកទី6ទៀតទេកំឡុងជាមួយអ្នកណាវៃមុនអ្នកណាវៃមុនអ្នកណាវៃមុនជាមើលខៀវឬក៏កំហងខៀវឬក៏កំហងចូលទៅដំណើរគ្នាបោះជង្គង់ប្រវល់មកជុំអាយុយโดยគេរាប់គ្នាណាកណ្ដាប់ដៃស្ដាំស្ដាំមួយទៀតពីរដ្ឋាសងមកវិញសងមកវិញកណ្ដាប់ដៃស្ដាំតួតជើងស្ដាំមួយទៀតពីសវេតខំសវេតកណ្ដាប់ដៃបោះជង្គង់ជង្គង់ឆ្វេងទៀតអូវ៉ាកុំវាយបានកំថើបទាត់ជើងស្ដាំកណ្ដាប់ដៃអាយយដូចនេះអាយយកណ្ដាប់ដៃមួយទៀតបោះជង្គង់អប់ជាប់អង្គបោះជង្គង់ស្ដាំពីសវេតបោះជង្គង់លោកអាយកណ្ដាលមួយបៃសិនអាយយមានលោហិតហោហើយលោហិតហោហើយលោហិតសវេតហោហើយនៅនៅឡាយដរថាទេកណ្ដាប់ដៃឆ្វេងខាងស្ដាំទាត់ស្ដាំមកវិញទាត់ដូចជើងគ្នាទៅទៀតកណ្ដាប់ដៃទាត់ជើងស្ដាំមានញើសមានឈាមទាត់ជើងស្ដាំចូលទៅទាត់ពីរដ្ឋាមកវិញជើងស្ដាំពេលស្វេតស្វេតសម្លឹងខំជាប់កណ្ដាប់ដៃឆ្វេងនៅណាវៃបន្តទៀតទាត់ជើងស្ដាំមួយមួយទៀតទាត់ស្ដាំមួយមួយទៀតកណ្ដាប់ដៃឆ្វេងមកវិញបេះកណ្ដាប់ដៃស្ដាំរង្វង់ប្រយ័ន្តទៅវិញកណ្ដាប់ដៃស្ដាំបោះជង្គង់ស្ដាំដំរី5កាមិនតែមិនចូលដំរីថាកណ្ដាប់ដៃយល់យល់ឆ្វេងកណ្ដាប់ដៃទាត់មិនចំក្បាលពោះកណ្ដាប់ដៃស្ដាំបែកឃុំហើយលបោតឃុំហើយបន្តអីទៀតណែរដ្ឋាថយថយសម្លឹងយល់ដៃឆ្វេងហេច្រត់មួយហេច្រត់មួយទាត់ជើងក្រៅមួយមួយទៀតសវេតបន្តដៃចូលសវេតប្រងធ្វើអីចេះប្រងធ្វើអីកណ្ដាប់ដៃស្ដាំមកវិញចូលអើហូបាទថយនេះខ្លួនបាទអ្នកចូលទៅចូលអ្នកថយនៅទៅថយហ៎ធ្វើអីបន្តតួតជើងក្រោមមួយវារថាចូលបាក់កັບកៃមួយអីយេអញ្ចឹងសោះអូអញ្ចឹងដែរធាក់ជាប់ទល់មួយទៀតបាទតួតមួយមកទៀតចាក់ជាប់ទឹកជាប់ចាក់ជាប់កັບកៃមួយអីយេណែអញ្ចឹងសោះកណ្ដាប់ដៃស្ដាំរពងប្រច័នរពងប្រច័នឆ្វេងវិញរពងប្រច័នឆ្វេងមិនតែនៅជាប់គុំនៅជាប់បាំងអងៃរដ្ឋាញុលញុលឲ្យឆ្វេងក្រាបដៃស្ដាំថែឆ្វេងមួយទៀតមកដល់កូនឯនេះជាប់ទឹកទី5បាទប្រិមត្តសិកជន5ទឹកពេញខៀវឬក៏ក្រហមក្រហមឬក៏ខៀវមកសុំមួយទៀតមើលខៀវឬក្រហមហើយយ៉ាអ្នកខៀវស្រែកខៀវអ្នកក្រហមស្រែកក្រហមនេះកម្រឃើញណាបាទ
គូខ្លះវាយចាប់ទឹកទី5អញ្ចឹងបាទអត់ទុនអស់ហើយបាទបាទរត់រោរដ្ឋផលហើយតែគូនេះអត់ទេចាប់5ទឹកចង់វាយគ្នាមួយទឹកទៀតអាខ្ញុំបានបញ្ជាក់ជូនដែរថាមិញមិញហ្នឹងមានតែ5ទឹកឯណាវាយឲ្យហើយអត់មានទឹកទី6ទេបាទត្រង់នេះចូលដល់កាប់កាយពីលើមួយអេខ្ញុំតាមមើលខំសវេតមិញខំទឹកគាត់បន្តដែរចូលយ៉ាប្រងធ្វើអីតាមពិតអញ្ចឹងសោះបាទមានហេតុផលរបស់គេបាទបើវាយទៅដើមពៀនទៅដើមខ្សែក្រវ៉ាត់អីបាទគឺអាចមានការថែមទឹកអញ្ចឹងបាទតែវាយមិត្តភាពយ៉ាអត់ទាន់មានទេបាទតែអាចជួបគ្នាលើក្រោយទៀតបាទអាចជួបគ្នាលើក្រោយទៀតបាទឲ្យតែវាយល្អបាទមានការគ្រប់គ្រងច្រើនអញ្ចឹងបាទ5ទឹកបាទយ៉ាងស្វិតស្វាញលទ្ធផលក្រហមឬខៀវបងប្អូនជូនខាងគណៈកម្មការប្រកាសជូនបងប្អូនបាទចាសសូមអរគុណកីឡាករបងកុលខៀវខំសវេតឈ្នះកីឡាករមកុលក្រហមដោយពិន្ទុ